Lục hông đà, xa mạnh, tại chỉ sẽ thấy vò liên, miền chìm nguyên chỉ trở nên khăn ông đầy. À tay ta, nè chặt ca tu tới, rồi bỏ krom chìm rơ chết Campuchia cư lô khí sư kê hông đá. Trở bàn kê tư sko tha chia kê là có ba tốt đó là bây mì rút lùm đạp bình hộp lô. Hay môn nâng một đất nôm chìm rơ chết Campuchia, lô thơ lập bà kò bà chíp nơi khăn ông khlập thăm thăm chỉ trở nên. ហើយនៅពេលបច្ចុប្បន្ននេះលោកក៏មានចំនួនជាច្រើននៅក្នុងដៃផងដែរដែលទំហំទឹកប្រាក់នៃចំនួននោះគឺរាប់សិបលានដុល្លារតែម្ដងយើងអាចនិយាយបានថាក្រៅពីអាជីពជាកីឡាករលោកក៏ជាគ្រូបង្វឹកជាសហគ្រិននិងជាអ្នកវិនិយោគមួយរូបផងដែរជាក់ស្ដែងលោក ហើយនៅក្នុងឆ្នាំដដែលនោះលោកក៏បានបើកដំណើរការប្រូតូកូលដែលជាវេទិកាសកលថ្មីដែលជួយដល់អ្នកចាប់ផ្ដើមអាជីវកម្មបង្កើតគម្រោងវិនិយោគមួយដែលមានឈ្មោះថា Dreamers Fund កាលពីឆ្នាំ2013ដែលចាប់ដៃជាមួយនឹងកម្ពុជាតារាសម្ដែងដ៏ល្បីរបស់អាមេរិកគឺលោក Will Smith ដែលត្រឹមរយៈពេល2ឆ្នាំសោះបានវិនិយោគទៅលើអាជីវកម្មបង្កើតថ្មីចំនួន180បាជីវកម្មនៅក្នុងទំហំទឹកប្រាក់រាប់សិបលានដុល្លារហើយនៅក្នុងឆ្នាំដដែលនោះលោកក៏បានប
ោកកាន់តែល្អប្រសើរជាងមុនសម្រាប់អ្នកចំនួនក្រោយហើយបើយើងងាកទៅមើលអំពីទ្រព្យសម្បត្តិតម្លៃប៉ាន់ស្មានរបស់លោកហុងដាវិញធ្វើឲ្យតែមិនទាន់មានប្រភពធំធំណាទម្លាយឲ្យដឹងប៉ុន្តែបើផ្អែកទៅលើទំហំនៃការវិនិយោគនៅលើអាជីវកម្មរបស់គាត់ហើយនឹងការងារផ្សេងៗជាច្រើនត្រូវបានគេប៉ាន់ស្មានថាទ្រព្យសម្បត្តិសរុបរបស់លោកមិនតិចជាង 13.8 លានដុល្លារនោះទេសូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Telegram Channel របស់ Sport Talk ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗប្រចាំថ្ងៃសូមអរគុណ